មុនពេលដែលអ្នកអាចសម្ដេចនៅក្នុងការអភិវឌ្ឍអ្វីមួយឲ្យរីចម្រើនមនុស្សម្នាម្នាត្រូវតែជះអភិវឌ្ឍខ្លួនឯងឲ្យបានល្អជាមុនសិនត្រង់ចំណុចនេះក៏នៅមានមនុស្សមួយចំនួនទៀតបានចោតសួរដែរថាតើធ្វើយ៉ាងណាឬក៏មានគន្លឹះបែបណាដើម្បីអាចអភិវឌ្ឍខ្លួនឯងបានទាំងនេះគឺជាធីប10ចំណុចដែលខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាគឺជាគំនិតក្នុងការពិចារណាដើម្បីអភិវឌ្ឍខ្លួនឯងឲ្យបានកាន់តែប្រសើរទី1ចាប់ផ្ដើមឥឡូវនេះទោះបីជាអ្នកបានរៀបចំឬក៏មិនបានរៀបចំយ៉ាងណាក៏ដោយ ប៉ុន្តែច្បាស់ណាស់ថាអ្នករកគ្នាពិតជាបានកាត់ចង់ឲ្យខ្លួនឯងទទួលបានអវ័យដែលខ្លួនឯងធ្លាប់សុបិនបង្កទុកកុំចាំយូរពេកចាប់ផ្ដើមនៅពេលនេះចាប់ផ្ដើមឥឡូវនេះក្នុងការអភិវឌ្ឍខ្លួនឯងរាប់ចាប់តាំងពីការចូលគេងភ្ញាក់ពីគេងដាក់ការវិភាករៀនការងារនិងអវ័យវ័យគ្រប់បែបយ៉ាងដែលអ្នកគ្រងថានឹងធ្វើវាដើម្បីអភិវឌ្ឍខ្លួនឯងទៅរកភាពវិជ្ជមានកុំបន្តអស់ក្រឡាយូរពេកពេលវេលាអត់រង់ចាំអ្នកទេលោក Abraham Lincoln បានមានប្រសាសន៍ថា អ្នកមិនអាចរត់កិច្ចពីភាពទទួលខុសត្រូវចំពោះការងារនៅថ្ងៃស្អែកដោយធ្វើការកិច្ចវិញមិនធ្វើវានៅក្នុងថ្ងៃនេះនោះទេទី2ចាប់ផ្ដើមដោយជំហានកូនង៉ែត baby step លោកប៊ុនផាធ្លាប់មានប្រសាទាអ្នកទាំងអស់គ្នាត្រូវតែហ៊ានស្រមៃឲ្យធំមិនតែត្រូវចាប់ផ្ដើមវាពីតូចច្បាស់ណាស់ថាអ្នកមិនអាចឡើទៅដល់កម្មច័ន្ទដាទី10ដោយផ្លោះកម្មច័ន្ទដាទាំង9ដំបូងនោះឡើយអ្វីៗទាំងអស់អ្នកទាំងអស់គ្នាត្រូវចាប់ផ្ដើមពីកម្មទី1រួចបន្តទៅកម្មទី2ទី3រហូតដល់កម្មទី10 បបៃកលដៅឲយតូចៗធ្វើវាម្ដងមួយដំណាក់កាលម្ដងមួយដំណាក់កាលអ្នកនឹងទៅដល់គោលដៅធំយ៉ាងពិតប្រាកដទី3រៀនពីអ្នកដតីកំហុសរបស់អ្នកដតីគឺជាមេរៀនដ៏អស្ចារ្យដើម្បីឲ្យយើងសិក្សាប៉ិនណាថានៅពេលដែលអ្នកសាងកំហុសមួយអ្នកនឹងទទួលបានមេរៀននឹងបទពិសោធន៍ដ៏ល្អដែលគ្មាននរណាមកប្រាប់អ្នកថាតែអ្នកគួរដោះស្រាយដោយវិធីណានោះទេប៉ុន្តែគំព្យាយាមបកកកការជឿចាប់ដល់ខ្លួនឯងខ្លាំងពេកអីបើកំហុសរបស់អ្នកដតីមានស្រាប់ហើយអ្នកគួរតែយកវាមកអាប់ឡាយទៅក្នុងស្ថានភាពរបស់អ្នក គូយកវិជ្ជមានរៀនដល់ល្អនឹងជាប្រយោជន៍សម្រាប់ខ្លួនឯងទៅចុះជាមួយគ្នានេះដែរអ្នកគួរតែមាននឹងបណ្ដោះទំលាប់ការអានឲ្យបានច្បរព្រោះនៅក្នុងសិភៅគេបានផ្ដល់មេរៀនជាច្រើនសម្រាប់អ្នកបន្តែបើអ្នកគ្មានពេលទៅទំលានក្នុងការអានអ្នកអាចស្ដាប់ការសង្ខេបសិភៅដល់ល្អៗនៅជុំវិញពិភពលោកនៅលើវិទ្យានបណ្ដាទី4តទៅយកការផ្លាស់ប្ដូរនៅលើលោកនេះគ្មានអ្វីដែលมันផ្លាស់ប្ដូរទេមានតែការផ្លាស់ប្ដូរបំណះដែលมันធ្លាប់ផ្លាស់ប្ដូរ ទោះបីជាអ្នកមិនបានធ្វើអ្វីសោះក៏ដោយក៏អ្នកនៅតែត្រូវផ្លាស់ប្តូរខ្លួនឯងឲ្យស្របទៅតាមការផ្លាស់ប្តូររបស់ពិភពលោកដែរអ្នកមិនអាចរត់ទៅក្នុងរូងភ្នំដើម្បីអាចគេចពីការផ្លាស់ប្តូរបាននោះទេត្រូវចាំថាផែនការអភិវឌ្ឍខ្លួនឯងនេះត្រូវតែរាប់បញ្ចូលនូវវិធីសាស្ត្រដែលនាំឲ្យខ្លួនឯងមានការផ្លាស់ប្តូរដើម្បីឈានទៅរកភាពរីចចម្រើនទី5មានភាពតស៊ូខុសត្រូវអ្នកចាំបាច់ត្រូវមានភាពតស៊ូខុសត្រូវចំពោះមុខទៅលើការរីចចម្រើនរបស់ខ្លួនឯង អ្នកចាំបាច់ត្រូវតែតតូរខុសត្រូវចំពោះអ្វីដែលអ្នកកំពុងធ្វើនៅក្នុងថ្ងៃនេះនិងនៅថ្ងៃក្រោយដែលអ្នកកំពុងឈរនៅពេលនេះមានន័យថាវាគឺជាការងាររបស់អ្នកក្នុងការបដិសេធជំហានពាក់ព័ន្ធទៅនឹងแผนការអភិវឌ្ឍត្រូវចាំទៀតថាអ្នកគឺជាម្ចាស់លទ្ធផលនៅក្នុងថ្ងៃស្អែកឆ្លើយតបទៅនឹងអ្វីដែលអ្នកកំពុងធ្វើចំពោះខ្លួនឯងនៅក្នុងថ្ងៃនេះ